ខ្ញុំបាទឈៀងកំសាយអនុប្រធានទីយត្តការពន្ធដាររាជធានីភ្នំពេញនៃរាជគយុធានពន្ធដារសូមគោរពជម្រាបសួរសម្ដេចឯកឧត្តមលោកជំទាវអ្នកអង្គញាលោកលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ដែលកំពុងទស្សនាកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញ GDT e-learning ដែលធ្វើការផ្សព្វផ្សាយតាមរយៈ Facebook page ជាផ្លូវការរបស់គយុធានពន្ធដារជាទីគោរពនិងជាទីមេត្រីថ្ងៃនេះខ្ញុំសូមលើកនៅប្រធានបទស្ដីអំពីពុនលើផ្ទាំងផ្សព្វផ្សាយដើម្បីចែករំលែកជាចំណេះដឹងបន្ថែមទៀតដល់ទស្សនិកជនខ្ញុំសូមជម្រាបជូនទស្សនិកជនទាំងអស់ជ្រាបថាសម្រាប់ពុនលើផ្ទាំងផ្សព្វផ្សាយនេះនឹងផ្ដោតទៅលើចំណុចដូចខាងក្រោមទី1ច្បាប់និងលិខិតបទដ្ឋានគតិយុត្តទី2កម្មវត្ថុនៃពុនទី3និយមន័យទី4អត្រាពន្ធនិងមូលដ្ឋានគិតពន្ធទី5ការលើកលែងពន្ធទី6កាតព្វកិច្ចដាក់លិខិតប្រកាសនិងបង់ប្រាក់ពន្ធទី7ការបង់ប្រាក់ពន្ធមុនលើកស្លាកឬផ្ទាំងផ្សព្វផ្សាយទី8ឧទាហរណ៍1ច្បាប់និងលិខិតបទដ្ឋានគតិយុត្តពន្ធលើផ្ទាំងផ្សព្វផ្សាយនេះគឺជាប្រភេទពន្ធមិនមែនជាប្រភេទពន្ធថ្មីគឺជាប្រភេទពន្ធដែលក៏កើតឡើងក្នុងឆ្នាំ1992ដែលវិសោធនកម្មទៅលើច្បាប់ស្តីវិសាលពើពន្ធប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខ NOSORGM0523004ចុះថ្ងៃទី16ខែឧសភាឆ្នាំ2023ជំពូកទី9មាត្រាទី116 117 118 119 120 121 122និង123អនុក្រឹត្យលេខ287អនុក្របកចុះថ្ងៃទី20ខែកញ្ញាឆ្នាំ2023ស្ដីពីពន្ធលើផ្ទាំងផ្សព្វផ្សាយប្រកាសលេខ176សហវប្រកអពដចុះថ្ងៃទី20ខែមីនាឆ្នាំ2024ស្ដីពីពន្ធលើផ្ទាំងផ្សព្វផ្សាយ2កម្មវត្ថុនៃពន្ធគោបំណងពន្ធលើផ្ទាំងផ្សព្វផ្សាយត្រូវបានអនុវត្តលើផ្ទាំងផ្សព្វផ្សាយគ្រប់ប្រភេទពន្ធនេះត្រូវបានបង្កើតឡើងដើម្បីគុណប្រយោជន៍ដល់ថវិកាថ្នាក់រាជធានីខេត្តវិសាលភាពពន្ធលើផ្ទាំងផ្សព្វផ្សាយអនុវត្តលើការផ្សព្វផ្សាយតាមរូបភាពទាំងចល័តនិងអចល័តនៅក្នុងព្រះរាជណាចក្រកម្ពុជា3និយមន័យផ្ទាំងផ្សព្វផ្សាយសំដៅដល់បានស្លាឬផ្ទាំងដែលមានអក្សរគំនូរនិងឬរូបភាពជីវចលឬអជីវចលសម្រាប់គោលបំណងផ្សព្វផ្សាយពាណិជ្ជកម្មដើម្បីឲ្យអតិថិជនឬសាធារណជនបានស្គាល់អំពីផលិតផលសេវាកម្មនិងព័ត៌មានផ្សេងៗពាក់ព័ន្ធនឹងអាជីវកម្មមានកបានប្រកាសធ្វើឡើងអំពីក្រដាសដែលមានអក្សរគំនូសឬរូបភាពត្រូវបានបោះពុម្ពឬគូសសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្មដូចជាខិតប័ណ្ណដែលបានផ្សព្វផ្សាយដែលមាននៅក្នុងរូបភាពភ្ជាប់មកជាមួយខបានប្រកាសផ្សាយពាណិជ្ជកម្មធ្វើអំពីកៅស៊ូកំណាត់សម្ពុតឬវត្ថុផ្សេងៗដែលមានអក្សរគំនូសឬនឹងរូបភាពដែលបានបោះពុម្ពឬគូដែលមានផ្ទៃកាឡាមិនលើសពី100ដេស៊ីម៉ែត្រការ៉េសម្រាប់ការផ្សព្វផ្សាយក្នុងរយៈពេល90ថ្ងៃឬតជាងចំពោះបានប្រកាសផ្សាយពាណិជ្ជកម្មដែលមានផ្ទៃកាឡាលើសពី100ដេស៊ីម៉ែត្រការ៉េឬផ្សាយលើសពី90ថ្ងៃត្រូវចាត់ទុកថាជាផ្ទាំងអក្សរឬផ្ទាំងរូបភាពសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្ម
កស្លាកអាជីវកម្មឋានផ្លាកអាជីវកម្មឋានសម្រាប់ដាក់សម្គាល់ឈ្មោះទីតាំងទីស្នាក់ការការិយាល័យឬកន្លែងប្រកបអាជីវកម្មឋាននានាដែលស្ថិតនៅពីមុខអគារឬដាក់ភ្ជាប់នឹងអគារឬច្រកចូលអគារឬខ្លោងទ្វារសហគ្រាសឬអាជីវកម្មឋានត្រូវមានស្លាកអាជីវកម្មឋានតែមួយប៉ុណ្ណោះសាខាសហគ្រាសដែលបានចុះបញ្ជីនៅគណៈយុត្តិធានពន្ធដារត្រូវបានអនុញ្ញាតឲ្យមានស្លាកអាជីវកម្មឋានតែមួយរបស់សាខានោះដែលមានឈ្មោះដោយសហគ្រាសដើមដោយឡែកស្លាកផ្សេងផ្សេងទៀតរបស់សហគ្រាសឬសាខាត្រូវចាត់ទុកជាផ្ទាំងអក្សរឬផ្ទាំងរូបភាពសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្មខផ្ទាំងអក្សរឬផ្ទាំងរូបភាពចល័តសម្រាប់ផ្សាយពាណិជ្ជកម្មដែលដាក់ភ្ជាប់តភ្ជាប់ឬគូសផ្ទាល់នឹងមធ្យោបាយដឹកជញ្ជូននានាដូចជារថយន្តរថភ្លើងកប៉ាល់រ៉ឺម៉កតូចក្រយន្តត្រីចក្រយន្តជាដើមងផ្ទាំងអក្សរឬផ្ទាំងរូបភាពអចល័តផ្ទាំងអក្សរឬផ្ទាំងរូបភាពអចល័តសម្រាប់ផ្សព្វផ្សាយពាណិជ្ជកម្មដែលស្ថិតនៅនឹងមួយកន្លែងរួមទាំងការបញ្ចាំងជាអក្សរឬរូបភាពតាមរយៈអេក្រង់ទូរទស្សន៍ឬអេក្រង់ LED ឬឧបករណ៍ឬអេក្រង់ចាក់ផ្សាយផ្សេងៗចស្លាកឬផ្ទាំងដែលចាត់ទុកថាជាស្លាកមានពន្លឺក្នុងករណីដែលស្លាកឬផ្ទាំងផ្សព្វផ្សាយនោះបានបំពាក់ពន្លឺពីក្នុងឬពីក្រៅដែលយើងមើលឃើញនៅក្នុងរូបនេះគឺមានបំពាក់ភ្លើងពីខាងក្រៅនេះគេហៅថាការបំពាក់ភ្លើងពីខាងក្រៅឯ light box នេះគឺភ្លើងពីខាងក្នុងក្នុងយមន័យនេះផងដែរអ្នកចប់ពន្ធគឺសំដៅដល់រូបវន្តបុគ្គលឬនីតិបុគ្គលដែលធ្វើការផ្សព្វផ្សាយដោយខ្លួនឯងឬជួលឲ្យគេធ្វើការផ្សព្វផ្សាយឬត្រូវបានគេជួលឲ្យធ្វើការផ្សព្វផ្សាយ4អត្រាពន្ធនិងមូលដ្ឋានគិតចំពោះផ្ទាំងផ្សព្វផ្សាយត្រូវបានជាប់ពន្ធលើផ្ទាំងផ្សព្វផ្សាយតាមរយៈប្រភេទអត្រានិងលក្ខខណ្ឌបន្ថែមដូចខាងក្រោមកបានប្រកាសផ្សាយពាណិជ្ជកម្មធ្វើឡើងអំពីក្រដាសចំពោះបានប្រកាសផ្សាយពាណិជ្ជកម្មធ្វើឡើងអំពីក្រដាសនេះការគណនាបែងចែកជា2 1ការគណនាគិតទៅលើផ្ទៃកាឡាដែលមិនមានលើសពី40ឌីស៊ីម៉ែត្រការ៉េក្នុងនោះមួយទំព័រគិតជាលុយរៀល500រៀលបើមានអសរបរទេសក្នុងមួយទំព័រគិត1500រៀលក្នុងករណីផ្ទៃកាឡាលើសពី40ដេស៊ីម៉ែត្រការ៉េមួយទំព័រ700រៀលបើមានអសរបរទេស2100រៀលក្នុងមួយទំព័រចំពោះបានប្រកាសផ្សាយពាណិជ្ជកម្មធ្វើឡើងអំពីកៅស៊ូកំណាត់សម្ពុតឬវត្ថុផ្សេងៗនៅក្នុងបានប្រកាសដែលធ្វើឡើងអំពីកៅស៊ូកំណាត់សម្ពុតឬវត្ថុផ្សេងៗនេះក៏បានបែងចែកជាលក្ខខណ្ឌដូចខាងក្រោម1ផ្ទៃការ៉ាមិនលើសពី40ដេស៊ីម៉ែត្រការ៉េគិត700រៀលក្នុងមួយផ្ទាំងបើមានអសរបរទេស2100ក្នុងមួយផ្ទាំង2មានផ្ទៃការ៉ាលើសពី40ដល់100ដេស៊ីម៉ែត្រការ៉េមួយផ្ទាំងគិត1000រៀលបើមានអសរបរទេស គិត3000ចំពោះផ្ទៃការ៉ារបស់បានប្រកាសផ្សាយពាណិជ្ជកម្មធ្វើឡើងអំពីកៅស៊ូកំណាត់សម្ពុតឬវត្ថុផ្សេងៗនេះប្រសិនបើផ្ទៃកាឡាលើសពី100ដេស៊ីម៉ែត្រការ៉េឬក៏ផ្សព្វផ្សាយក្នុងរយៈពេលលើសពី90ថ្ងៃផ្ទាំងនោះត្រូវបានគិតជាផ្ទាំងអក្សរឬផ្ទាំងរូបភាពសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្ម
កស្លាកជីវកម្មដ្ឋានស្លាកជីវកម្មដ្ឋានត្រូវគិតជាដេស៊ីម៉ែត្រការ៉េទៅតាមទំហំផ្ទៃក្រឡាទីតាំងផ្ទាំងលើកស្របឬកែងមានពន្លឺឬគ្មានពន្លឺចំពោះអសរបរទេសត្រូវគិតជាកម្ពស់តាមដេស៊ីម៉ែត្រឬតាមប្រភេទ1ស្លាកជីវកម្មដ្ឋានគ្មានពន្លឺលើកស្របផ្លូវអត្រាពន្ធឬគិត100រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំបើមានអសរបរទេសត្រូវគិតកម្ពស់ជាដេស៊ីម៉ែត្រ200រៀលក្នុង1ដេស៊ីម៉ែត្រស្លាកអាជីវកម្មឋានគ្មានពន្លឺលើកកែងនឹងដងផ្លូវគិត150រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំ300រៀលសម្រាប់អសរបរទេសចំពោះស្លាកអាជីវកម្មឋានដែលមានពន្លឺលើកស្របនឹងដងផ្លូវគិត200រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំអសរបរទេស400រៀលក្នុង1ដេស៊ីម៉ែត្រស្លាកអាជីវកម្មឋានដែលមានពន្លឺកែងនឹងដងផ្លូវត្រូវគិត250រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំអសរបរទេសគិតកម្ពស់500រៀលក្នុង1ដេស៊ីម៉ែត្រខចំពោះផ្ទាំងអសរឬផ្ទាំងរូបភាពសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្មត្រូវបានបែងចែកជា2 1ផ្ទាំងអសរឬផ្ទាំងរូបភាពអចលនចំពោះផ្ទាំងអសរឬផ្ទាំងរូបភាពអចលនគឺត្រូវគិតជាដេស៊ីម៉ែត្រការ៉េទៅតាមផ្ទៃកាឡាទីតាំងផ្ទាំងលើកស្របឬកែងឬមានពន្លឺឬគ្មានពន្លឺចំពោះអសរបរទេសត្រូវគិតកម្ពស់តួអសរជាដេស៊ីម៉ែត្រឬប្រភាកផ្ទាំងអសរឬផ្ទាំងរូបភាពចលនគឺជាផ្ទាំងមួយដែលបានដាក់ភ្ជាប់តភ្ជាប់ឬគូផ្ទាល់នឹងមធ្យោបាយដឹកជញ្ជូននានាការកណនាគឺគិតជាដេស៊ីម៉ែត្រការ៉េទៅតាមផ្ទៃក្រឡាចំណែកឯអសរបរទេសគិតជាកម្ពស់ទៅតាមតួអសរជាដេស៊ីម៉ែត្រឬតាមប្រភេទនៅក្នុងនោះផងដែរការកណនានេះគឺបង្ហាញនៅក្នុងតារាងចំពោះផ្ទាំងអសរឬផ្ទាំងរូបភាពអចលនបែងចែកជា4 1ក្នុងករណីផ្ទាំងអសរឬផ្ទាំងរូបភាពនោះគ្មានពន្លឺលើកស្របម្ដងផ្លូវត្រូវគិត500រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំឯអសរបរទេស1000រៀលក្នុងកម្ពស់1ដេស៊ីម៉ែត្រប្រសិនបើផ្ទាំងអសរឬផ្ទាំងរូបភាពអចលននោះគ្មានពន្លឺប៉ុន្តែលើកកែងនឹងដងផ្លូវត្រូវគិត700រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំអសរបរទេស1400រៀលក្នុង1ដេស៊ីម៉ែត្រក្នុងករណីផ្ទាំងអសរឬផ្ទាំងរូបភាពនោះមានពន្លឺប៉ុន្តែលើកស្របដងផ្លូវត្រូវគិត700រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំអសរបរទេសគិត1400រៀលក្នុង1ដេស៊ីម៉ែត្រចំណែកឯផ្ទាំងអសរឬផ្ទាំងរូបភាពអចលនមានពន្លឺលើកកែងនឹងដងផ្លូវត្រូវគិត1000រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំអសរបរទេស2000រៀលក្នុង1ដេស៊ីម៉ែត្រចំពោះផ្ទាំងអសរឬផ្ទាំងរូបភាពចលនដែលបានដាក់ភ្ជាប់ឬតភ្ជាប់នឹងមធ្យោបាយនានាត្រូវគិត1500រៀលក្នុង1ដេស៊ីម៉ែត្រការ៉េក្នុង1ឆ្នាំឯមានអសរបរទេសត្រូវគិត3000រៀលក្នុង1ដេស៊ីម៉ែត្រក្នុងករណីសាអាជីវកម្មឋានឬផ្ទាំងអសរផ្ទាំងរូបភាពដែលមានភ្ជាប់ផ្ទាំងផ្សាយពាណិជ្ជកម្មរបស់ក្រុមហ៊ុនឬអាជីវកម្មផ្សេងទៀតការកណនាប្រាក់ពន្ធត្រូវធ្វើឡើងតាមប្រភេទឬអត្រានិងលក្ខខណ្ឌ
ទៅតាមទីកាឡាដែលជាចំណែកផ្ទាល់របស់សហគ្រាសឬអាជីវកម្មឋាននោះជាឧទាហរណ៍ស្លាកស្រីមុំលក់ភេសជ្ជៈក្រុមមុខនេះគឺម្ចាស់ស្លាកគឺស្រីមុំលក់ភេសជ្ជៈឯចំណែកឯស្លាកនៅគៀនសងខាងនេះជាស្លាករបស់ក្រុមហ៊ុនដទៃទៀតអញ្ចឹងការកិរិយានេះគឺត្រូវបែងចែកជាចំណែកទៅតាមផ្ទៃកាឡារបស់សហគ្រាសមួយមួយចំពោះនិមិត្តសញ្ញា logo អាសយដ្ឋានលេខទូរស័ព្ទនិងគេហទំព័រដែលមានអក្សរបរទេសក្នុងផ្ទាំងផ្សព្វផ្សាយមិនត្រូវរាប់បញ្ចូលឧទាហរណ៍ដូចជាអក្សរបរទេសដែលនៅក្នុង logo របស់អគ្គយុត្តានពន្ធដារនេះមានអក្សរបរទេសឬក៏លេខទូរស័ព្ទអាសយដ្ឋានទាំងអស់នេះមិនត្រូវបានគិតជាទូអក្សរបរទេសទេ5ការលើកលែងពន្ធពន្ធលើផ្ទាំងផ្សព្វផ្សាយត្រូវបានលើកលែងដោយខាងក្រោមទី1ស្លាករបស់ស្ថាប័នរដ្ឋទី2ស្លាករបស់ស្ថានទូតឬស្ថានកុងស៊ុលបរទេសអង្គការជាតិនិងអង្គការអន្តរជាតិនិងទីភ្នាក់ងារសហប្រតិបត្តិការបច្ចេកទេសរបស់រដ្ឋាភិបាលដទៃទៀតអង្គការមិនមែនរដ្ឋាភិបាលនិងសមាគមនានាផ្ទាំងផ្សព្វផ្សាយដែលមានគោលដៅសម្រាប់អប់រំសង្គមជាប្រយោជន៍ដល់សាធារណៈមានជាអាចការថែរក្សានិងការពារបរិស្ថានការបញ្ឈប់អំពើហិង្សានិងគ្រោះសារការការពារធនធានធម្មជាតិការអប់រំស្ដីអំពីចរាចរណ៍និងអប់រំអំពីសុខភាព6កាតព្វកិច្ចដាក់លិខិតប្រកាសនិងបង់ប្រាក់ពន្ធចំពោះអ្នកជាប់ពន្ធដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ្នកជាប់ពន្ធធំឬសាខាពន្ធដារខណ្ឌអ្នកជាប់ពន្ធទាំងពីរប្រភេទនេះត្រូវដាក់លិខិតប្រកាសនឹងបង់ប្រាក់ពន្ធនៅទីចាត់ការពន្ធដាររាជធានីភ្នំពេញនៃគណៈយុត្តឋានពន្ធដារចំពោះអ្នកជាប់ពន្ធដែលស្ថិតនៅក្រោមសាខាពន្ធដារខេត្តត្រូវដាក់លិខិតប្រកាសបង់ប្រាក់ពន្ធនៅសាខាពន្ធដារខេត្តចំពោះបានប្រកាសផ្សាយពាណិជ្ជកម្មដែលធ្វើឡើងអំពីកស៊ូក្រដាសធម្មតាកំណត់សម្ពុតឬវត្ថុផ្សេងផ្សេងអ្នកជាប់ពន្ធត្រូវដាក់លិខិតប្រកាសនឹងបង់ប្រាក់ពន្ធឲ្យបានស្រេចបាច់មុនការលើកស្លាកចំពោះស្លាកអាជីវកម្មឋានឬផ្ទាំងអសរផ្ទាំងរូបភាពសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្មអ្នកជាប់ពន្ធទាំងអស់ត្រូវដាក់លិខិតប្រកាសនឹងបង់ប្រាក់ពន្ធក្នុងអំឡុងចាប់ពីថ្ងៃ1ខែមករាដល់ថ្ងៃ31ខែមីនាជារៀងរាល់ឆ្នាំចំពោះស្លាកអាជីវកម្មឋាននិងផ្ទាំងអសរឬផ្ទាំងរូបភាពសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្មដែលផលិតថ្មីអ្នកជាប់ពន្ធត្រូវដាក់លិខិតប្រកាសនឹងបង់ប្រាក់ពន្ធឲ្យបានស្រេចបាច់មុនធ្វើការផ្សព្វផ្សាយពាណិជ្ជកម្មដោយខាងក្រោមកផ្ទាំងផ្សព្វផ្សាយក្នុងអំឡុងពេល6ខែដើមឆ្នាំត្រូវបង់ប្រាក់ពន្ធ 100% នៃប្រាក់ពន្ធត្រូវបង់ខប្រសិនបើផ្ទាំងផ្សព្វផ្សាយលើក្នុងអំឡុង6ខែចុងឆ្នាំត្រូវបង់ប្រាក់ពន្ធ 50% នៃប្រាក់ពន្ធត្រូវបង់អ្នកជាប់ពន្ធដែលធ្វើការផ្សព្វផ្សាយពាណិជ្ជកម្មដោយខ្លួនឯងឬជួលគេឲ្យធ្វើការផ្សព្វផ្សាយត្រូវមានកាតព្វកិច្ចដាក់លិខិតប្រកាសនឹងបង់ប្រាក់ពន្ធលើផ្ទាំងផ្សព្វផ្សាយអ្នកជាប់ពន្ធណាមួយដែលត្រូវបានគេជួលឲ្យធ្វើការផ្សព្វផ្សាយអ្នកជាប់ពន្ធនោះត្រូវទទួលខុសត្រូវក្នុងការដាក់លិខិតប្រកាសនឹងបង់ប្រាក់ពន្ធប្រសិនបើផ្ទាំងផ្សព្វផ្សាយមិនបានបង់ពន្ធលើផ្ទាំងផ្សព្វផ្សាយ7ការបង់ប្រាក់ពន្ធមុនលើកស្លាកឬផ្ទាំងផ្សព្វផ្សាយក្នុងករណីអ្នកជាប់ពន្ធមិនបានបំពេញកាតព្វកិច្ចដាក់លិខិតប្រកាសនឹងបង់ប្រាក់ពន្ធលើផ្ទាំងផ្សព្វផ្សាយក្រសួងឬសមត្ថកិច្ចរួមទាំងរដ្ឋបាលថ្នាក់ក្រោមជាតិរាជធានីខេត្តក្រុងស្រុកខណ្ឌឬឃុំ
មិនត្រូវចេញលិខិតអនុញ្ញាតតាក់ទិននឹងការផ្សព្វផ្សាយត្រូវជំរុញនិងបញ្ជូនរាល់ករណីស្នើសុំលើកស្លាកជីវកម្មឋាននិងផ្ទាំងផ្សព្វផ្សាយសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្មនេះមកបង់ពន្ធជាមុនសិន8ឧទាហរណ៍សហគ្រាសកបានលើកស្លាកជីវកម្មឋានមួយផ្ទាំងជាស្លាកចាស់ស្របនឹងដងផ្លូវសាធារណៈប៉ុន្តែស្លាកនោះគ្មានពន្លឺគ្មានអក្សរបរទេដែលមានទំហំបណ្ដោយ40ដេស៊ីម៉ែត្រនិងទទឹង20ដេស៊ីម៉ែត្រតើការកិរិយាផ្ទាំងផ្សព្វផ្សាយសម្រាប់ឆ្នាំ2024ឃើញប៉ុន្មានចំពោះស្លាកខាងលើនេះមានលក្ខខណ្ឌជាស្លាកចាស់ហើយគ្មានពន្លឺគ្មានអក្សរបរទេសនៅក្នុងការកិរិយានេះគឺយើងត្រូវយកកលាផ្ទៃបណ្ដោយ40ដេស៊ីម៉ែត្រគុណឲ្យ20ដេស៊ីម៉ែត្រទទឹងហើយអត្រារបស់វាគឺ100រៀលអញ្ចឹងយើងករណីទៅគុណគ្នាទៅឃើញ80000រៀលឧទាហរណ៍ទី2សាក្រិសខបានលើកស្លាកផ្ទាំងអសឬផ្ទាំងរូបភាពសម្រាប់គោលបំណងផ្សាយពាណិជ្ជកម្មមួយផ្ទាំងជាស្លាកចាស់ស្របដងផ្លូវគ្មានពន្លឺគ្មានអសបរទេសដែលមានទំហំបណ្ដោយ40ដេស៊ីម៉ែត្រនិងទទឹង20ដេស៊ីម៉ែត្រអញ្ចឹងការកិរិយាសម្រាប់ឆ្នាំ2024តើឃើញប៉ុន្មាននៅក្នុងឧទាហរណ៍នេះផងដែរសក្តិខរនេះគឺលក្ខខណ្ឌជាស្លាកផ្សាយពាណិជ្ជកម្មហើយលើកស្របប៉ុន្តែលក្ខខណ្ឌគ្មានពន្លឺគ្មានអសបរទេសអញ្ចឹងការកិរិយាគឺយើងត្រូវយក40ដេស៊ីម៉ែត្របណ្ដោយគុណឲ្យ20ដេស៊ីម៉ែត្រទទឹងអត្រា500រៀលសរុប400000រៀលកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញ GDT e-learning លើប្រធានបទស្ដីអំពីពន្ធលើផ្ទាំងផ្សព្វផ្សាយដែលខ្ញុំបានលើកយកមកធ្វើបទបង្ហាញជូនទស្សនិកជននៅពេលនេះត្រូវបានបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់សម្ដេចអាយ៉ាដាមលោកជំទាវអ្នកអង្គញាលោកស្រីអានាងកញ្ញានិងទស្សនិកជនទាំងអស់ក្នុងការតាមដានកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញតាំងពីដើមរហូតដល់ចប់ជាទីបញ្ចប់ខ្ញុំសូមគោរពជូនពរសម្ដេចអាយ៉ាដាមលោកជំទាវអ្នកអង្គញាលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់នៅពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្រៀងគ្រៀតឡើយសូមអរគុណសូមជម្រាបលា